បាទពុកម៉ែបងប្អូនវីដេអូថ្មីរបស់សាកូបានមកដល់ទៀតហើយពុកម៉ែបងប្អូនបរោះឥឡូវគេលក្ខណៈធុងសភាពរៀបសារវិញហើយឈប់ជើងកាងហើយដោយសារគេអត់ស្រឡាញ់ច្រើនឥឡូវបានមកដល់ហើយវីដេអូរបស់សាកូហ្នឹងហើយពុកម៉ែបងប្អូនដែលមិនទាន់បាន Subscribe និង Follow កុំភ្លេចជួយ Subscribe និង Follow ផងពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីៗរបស់ពួកគាត់បន្តជាហោហែពុកម៉ែបងប្អូនអញ្ជើញទស្សនាពីសកម្មភាពរបស់កំឡោះសង្ហា សាកូឥឡូវគេសភាពហើយគេឈប់ជើងកាងឥឡូវពុកម៉ែបងប្អូន អញ្ចឹងចុះអញ្ជើញទស្សនាពុកម៉ែបងប្អូនបងតែសាកូនេះភូមិគេស្រុកគេហែអន្តិត បរោះខ្លាំងខ្លា បរោះជើងកាង បរោះជើងកាង បំជើងកាងល្បីណាបងនៅនឹងខាងកោះកុងល្បីគាត់ណា មកភូមិមានតែអញ បើមានណាចេញឆ្កាក់ចេញឆ្កាក់ឡានណាបងចេញឆ្កាក់ឡានរហូតណាគាត់ អូ ឡងល្បីភូមិពេញពេញ នេះយកមកលក់ឲ្យឬក៏ឲ្យ អ្នកអូនលក់យកលក់អូនលក់ទេ មួយ2000 គាត់ នេះ3500 4000 អឺ តែឲ្យមានបើដាក់ ពូមានមកឡើងហ្នឹងមីងច្រើនមក Hello Hello ឈោកអរគុណមួយមក ឈោ សួស្តី សួស្តី អស់សាកូច្រឡំឈោកសុំទោសសាកូ សាកូ មកយាយធ្វើស្ងាត់ស្ងាត់អញ្ចឹង សភាពម៉េចថ្ងៃហ្នឹង ស្លូតបូតណាមើលជា មិនត្រឹមត្រូវហ៎ បងកុំឃើញអាជាបាសបាសអញ្ចឹងណាវាជួបវាអាជាបាសអញ្ចឹងប្រុងរត់ហើយឲ្យយើង អូហ្នឹងក្បួន ហ្នឹង យុទ្ធសាស្ត្រ ក្បួនយុទ្ធសាស្ត្រការពារយើង ជួបដំរី អូមើលបាច់ទឹកបាត់ដាក់យើង ហ្នឹងហើយបាច់ភ្លាមនិយាយមិនទាន់ហួចពីមាត់ហ៎បើអត់ហូបទេហូបឈើ ហូបឈើឲ្យយើងហ្នឹងឌឺយំបើអត់ដល់មែនអូនឯងមានឈើអត់ឡើងជួយយកឲ្យតិចទៅវិញបងមិញគាត់ស្រន់បើយើងនៅតាត្រូវអត់ មានតែសពលមកអត់ទាន់មក តិចទៀតមកដល់ហើយចាំតិចទៅ ចាំពួកយើងបើមកពុបប្រចាំអាហ្នឹងទៅ អញ្ចឹងដល់ហើយមើលគេធ្វើភ្នែកគេពុកម៉ែបងប្អូនមើលភ្នែកគេធ្វើមឹសមឹសអូយគួរអាណិត ធ្វើដូចកំសត់ ធ្វើកំសត់មន់ណាស់យើងហ្នឹងហ៎ ពិតខ្លាំងណាស់ បាទខូចខ្លាំងកាលនៅនោះទេឥឡូវអូនបាក់ស្បាតហើយអូនកាច់ថ្មងហើយ បាយទៅមាត់មក បាយទាំងមាត់អាយុសកលឡាក់គីបង 25 20អត់ទេបងឡាក់គីតិចតួច26 27 28អីសកលឡាក់គី តែលគីអត់ស្រឡាញ់ ឡាក់គេអត់ស្រឡាញ់អត់ពីយើងនឹងជើងកាងពេកតែបើតាមសន្និដ្ឋានមើលបាយទាំងមាត់ដាក់យើងហ្នឹងដល់ហើយ តែមានសាក់ឲ្យគាត់ នៅមួយគ្នាតាបានចម្រើនដាក់នៅមួយគ្នាមួយចម្រើន តែអូនបងថាសម្រីតែពេលគាត់ចង់ដៅយីតឲ្យឈ្មោះអញ្ចឹងណាអ្នកមង្គលគិរីថាគាត់ឲ្យយើងឃើញទេគាត់ទៅ អត់ទេបាទទៅព្រៃតាបងបើគាត់ត្រូវគ្នាគាត់ទៅព្រៃហើយគាត់ចូលព្រៃហើយ ហ្នឹងហើយគាត់វល់ទៅមកកន្លះខែមួយខែគាត់មកវិញហើយអាហ្នឹងម្ដាយរបស់អីគេអីគេ ណូអែល ហ្នឹងហើយណូអែលហ្នឹង និយាយរួមអញ្ចឹងឯងបងអឺដោយសារអីពួកគាត់អៀនខ្មាស់ច្រើនណាហ្នឹងជើងកាងកោះកុងគាត់ជើងកាងកោះកុងហើយហ្នឹងមកដល់នេះដោយសារជើងកាងដាក់ថ្នាំសន្លប់ចាប់យកមក បាញ់ថ្នាំសន្លប់កាងអីខ្លាំងអីជាងថ្នាំសន្លប់ ខ្លាំងអីថ្នាំសន្លប់ដាក់សន្លប់មើលរៀងរៅគេផងពុកម៉ែបងប្អូនសង្ហាណាសង្ហាមែនណា ស្អាតតែរៀងត្រូវអីហ៎ ហឹមតែគេអត់ស្រឡាញ់ ស្រឡាញ់គូរបស់ខ្ញុំ អត់ស្រឡាញ់ទេឡាគីហើយនឹងចរៈចម្រើនអត់ស្រឡាញ់ទេគាត់ដាក់នៅមួយគ្នាតើបងដាក់ជាមួយចម្រើនណា ដាក់មួយចម្រើន បាទរួចអត់ដើរក្បែរគ្នាសោះ អូ ហ៊ានតែពីរអ្នកហ្នឹងមកអឺស្អីគេសាកូមកអញ្ចឹងណោះចម្រើនទៅណោះ ទៅលិច ទៅណោះបាត់ចឹងទៅ ទៅឆ្ងាយ3គីឡូ ទៅឆ្ងាយគ្នាហ្នឹងហើយអត់ដែរដូចចិត្តគ្នាទេរួចដាក់ក្នុងផ្ទះមួយគ្នាដើម្បីឲ្យស្នេហាអត់ស្នេហាអូអត់ខ្វល់តែដល់ពេលបានចំណៃទៅដើមគេមួយខូចហ្នឹងណា អូយ៉ាសំទោស បងគប់ឲ្យចាំអានេះគប់គប់គប់ដល់ អូបងគប់អត់បាន អត់អត់ត្រូវខ្ញុំមកចេះគប់គប់អត់ត្រង់ដែរខ្ញុំ មកចេះគប់អត់តែអ្នកលោកអំពៅជួយគប់អាមួយនេះឲ្យទៅអំពៅទៅតិចមើល អូយ ឲ្យនោះអំពៅទៅមកលក់ឲ្យណា3ដើម5000ទៅជួយគប់ឲ្យមីងឲ្យអំពៅនោះទៅតិចមើល ហឹម អំពៅរបស់ពួកឯងស្ដាយវាគប់អត់ត្រូវដែរ អត់ អ្នកល ណាទៅតិចទៀតហឹមប្រហែលគ្នាពូដែរ អត់ទេទីវាអោនយកបានប៉ុណ្ណា ប៉ណ្ណឹងយកបានហើយណា តែក៏អស់បង ក៏អស់ហ៎បានអោនឆ្លាតណាស់ណាបាក់ក្រោយចេះចង្វាន់ ចេះដូចមនុស្សដែរ នោះសាហាវបិចណាស់ ចេះដូចមនុស្សដែរអី កពុះខ្ពស់ទៀតហ៎ ពួកអូនពួកដំរីខាងពួកអា អាហ្វ្រិកហ៎ ទៅជាធំធំ បាទបាទខាងអាហ្វ្រិកញីក៏ដោះពុកដោះដោះភ្លុកចឹងដែរតែភ្លុកទូចបងភ្លុកទូចជាងហ្នឹង ធំ ធំធំណាអាយុគាត់នោះវែងជាងដំរីអាស៊ីបងបាទអាយុវែងជាងហើយនឹងកូនពោពោះយូរជាង រងជីទៅវិញប្រយ័ត្នប្រយែង បាទ ចេះប្រយ័ត្នប្រយែង ខ្លាចដែរណាលេងស្អីបាននេះបង ថ្ងៃសៅរ៍ទឹកអ្នកខ្លះគាត់ញ៉ាំ អូបងបច្ច្រាស់បច្ច្រាស់ទិសទៀតហ៎ជួយមកឡងសាហាបចេះទិសឲ្យលឿនទៀតអូខ្លាចអត់យល់គាត់នេះគេបានច្រើនណាគេថ្ងៃនេះក្តីសុខគេហ៎អរគុណមួយមើលសាកោសាកោអរគុណមួយមើលអូមិនខ្ចីអរគុណយើងទេបានច្រើនចេះនោះអូគេឈឺគេឈឺទេចាំតិចតិចហ្នឹង អាពីរហ្នឹងឲ្យក៏បានដែរបងទុកឲ្យគ្នាស្អែកអីទៀតបាន បងឲ្យទុកឲ្យឲ្យបបាល់ឲ្យចា អូ OK OK អានោះមិនតិចទេអានោះបានទូចទេមើលគ្នាពីរនាក់នោះ តែសាកោបានតិច បងមកយកមកអីវ៉ាន់មកអញ្ចឹងសប្បាយណាស់សប្បាយណាស់ បាទ បាទយើងមកយើងបានឲ្យចំណីបានធ្វើទៀនសัตว์ខ្លះទៅបងបានបន អានេះវា ទុកឲ្យទុកប៉ាឲ្យញ៉ាំទីណាទៀតណា ចេញទៅវិញតាមមើលវិញដែរឡា ទុកបានច្រើនជាងគេ ឈូក ឈប់ អូយល្អអរគុណ ញ៉ាំទៅតែអស់លេងហ្មង ទឹកនំបានតែក៏មកច្រឡំមកម្នាក់ហ្នឹងណា ឃើញឈឺជើងយើងតែហូបចំណាប់ អូចំណាប់ចូលចិត្តពេញកម្លាំងណាបងសម្លាញ់ 8ដណ្ដប់ពេញបឹបបាទ ស្ទាវចំហ្មង បាទឈូក8ដណ្ដប់9ដណ្ដប់ហើយម៉ែគ្នាចង់មានស្នេហាហើយ អូយយកទៅមកពីណា ដណ្ដើមអូកប់សេរីអស់ពីដល់ហ្នឹងហ៎ ខ្ញុំដួលហើយចំ ហឹមបាយតែដួលចម្ប៉ាហ្នឹងហ៎ មួយទៀតចង់ស៊ីដល់ឯង បាទអាចម្ប៉ា អាចម្ប៉ាហ្នឹង អាចម្ប៉ាមើលដណ្ដើម អត់ឲ្យគេ អត់ឲ្យទេបើអត់មានម្ចាស់នៅហ្នឹងកុំខឹមដួលបានហ៎ ណ៎គេធ្វើជើង អាអរគុណឯងគឺអរគុណមួយមើលអរគុណមួយសិនមើលងីងើងីងើផងយើងចាញ់ឈូកហើយយើងហ៎អាយើងអត់ឆ្លាតដូចឈូកទេ ឈូកចេះហា ឈូកចេះជាង ធាក់ទឹកគ្រឿងឲ្យផ្លុំទៀតហ៎ ហឹម ផ្លុំកុំឲ្យមានដីបានយកដាក់មាត់ ហឹមចេះចេះណាដំរីស្ដាប់មេស្ដាប់កោយណាបង ចា នៅក្នុងវងវាគឺអូដើរត្រង់ជួភ្លឹកអាណាដល់ខ្វៃ ហើយបងមើលតាមឯកសារដល់ពេលភវងគាត់ដើរព្រៃអញ្ចឹងហើយឃើញអាគ្រូអង្គសាក់សាក់គ្នាគាត់ហ្នឹងណាគាត់អត់ទៅណាឯង បាទ គាត់នៅកន្លងជុំវិញទៅដល់4 5ទី បាទបានទៅ អារម្មណ៍ហ្នឹងចាំថាមនុស្សចេតនា ក្នុងចេតនាខ្ពស់និយាយរួមដំរីណាគាត់អត់ចង់ដើរទៅណាដែលមានឧទាហរណ៍តែកន្លែងគ្នាគាត់មានស្លាប់ហើយគាត់អត់នៅទៀតទេ ហ្នឹងហើយ គាត់ដើរចេញតែបើដើរគាត់ខូចចិត្ត ហ្នឹងហើយ មនោចេតនាខ្ពស់បំផុតដំរី ហ្នឹងហើយហើយមានញៀនមួយ បាទ ដូចមនុស្សអញ្ចឹង បាទ ជាសត្វទេ គាត់នោចេតនាខ្ពស់ណាស់ដំរីហ៎ចម្ប៉ាក៏ចឹងដែរណាបងអឺបងប្រុសគាត់ហ៎បងប្រុសគាត់ចេះជាងគាត់ទៀត អញ្ចឹងណា បងប្រុសគាត់យកទៅចិនចិនតែងយកទៅដាក់ ដោយសារតែពូជគាត់នឹងឆ្លាតទេ ឆ្លាតឆ្លាតខ្លាំងចេះខ្លាំងខាងសួនសត្វនៅចិនតែង អូអាហ្នឹង ខាងគេ អាហ្នឹងពូជគេឆ្លាត បាទឆ្លាតវាហើយឆ្លាតជាងចម្ប៉ាឆ្ងាយហ៎រួចចេះចម្ប៉ានៅពេលដែលវាស្ងប់ស្ងាត់ហ៎វាឈរ តំណាងតំណាង តំងម្នាក់ឯងអញ្ចឹងដូចនឹក នឹកសាច់ នឹក ញាតិ បងនឹកសាច់ញាតិហ៎វាស្រឡាញ់បងវាហ៎និយាយរួមចម្ប៉ានិងនឹងបងប្រុសចម្ប៉ាបែកកម្លៀតគ្នា10ឆ្នាំ អូ កម្លៀតគ្នា10ឆ្នាំបានមានចម្ប៉ា អូឆ្ងាយ យូរបាទយូរឆ្ងាក់នេះច្រើនដែរបានគិតសភាពមើលមុនពោពុះ2ឆ្នាំ ហ្នឹងហើយ 2ឆ្នាំរួចតម្រាំវាកើតតម្រាំអីទៀតវាចូលប្រកបប្រហែលនឹងឯងតម្រាំ4 5ឆ្នាំ3 4ឆ្នាំ នៅក្នុងពោះ11ខែទៀតមែន អត់ទេនៅក្នុងពោះ2ឆ្នាំហ៎បង អញ្ចឹងហ៎ បាទ 24 24ខែ អូ 20ខែតាមតម្រៃបើតម្រៃអាស៊ីយើងរៀង20ខែ22ខែអីឯង អូ បើតម្រៃអាហ្វ្រិក24ខែ អូ បាទ2ឆ្នាំបើនៅក្នុងព្រន់នៅក្នុងពោះ2ឆ្នាំយើងថា2ឆ្នាំចុះឬក៏ចិត្ត2ឆ្នាំចុះ8 10ខែចុះ ចា តម្រាំបានធំធំហើយគាត់នេះទៀតធំពេលធំហ្នឹងគាត់ស្ដីគេគាត់មិនមែនតន់មានស្នេហាទេនៅមើលកូនតម្រាំកូន4ឆ្នាំ5ឆ្នាំហ្មង អូ អញ្ចឹងវាត្រូវហើយ ត្រូវហើយកម្រិត10ឆ្នាំ 10ឆ្នាំហ្នឹងត្រូវហើយព្រោះអញ្ចឹងបានគាត់មកជីវិតរបស់គាត់មានកូនបានប្រហែលខ្ទង់4ដងអីហ្នឹងឯងបាទប៉ុន្តែតម្រៃអាចមានកូនភ្លោះដែរ ចាឃើញមានកុម៉ាក់ឃើញ បាទ ឯកសារ បាទក្នុងឯកសារមានកូនភ្លោះ ទូចទូចពីរដើម ខ្ញុំឃើញ